្តីអ្នកនរគ្នាខ្ញុំបាទរត់ថ្ងៃនេះដែរគឺខ្ញុំមានម៉ូដែលថ្មីរបស់ Huawei ដែលជាម៉ូដែលទី1ដែលមានអេក្រង់ពេញកែមហើយជាមួយនឹងកាមេរ៉ាលោតចេញពីទូខ្លួនផងដែរម៉ូដែលមួយនេះដែរគឺជាកូនពៅរបស់ត្រកូល Y ដែលវាមានឈ្មោះថា Y9 Prime 2019ដែលសមត្ថភាពរបស់វាគឺជាសមត្ថភាពមួយដ៏អស្ចារ្យដែលអ្នកនរគ្នាបានដឹងហើយថាត្រកូល Y របស់ Huawei គឺជាប្រកលមួយដែលស្ថិតនៅក្នុងតម្លៃលំដាប់ថាវិការប៉ុន្តែមួយនេះអាមួយនេះគឺវាលំដាប់ថាវិការមែនប៉ុន្តែសមត្ថភាពរបស់វាគឺអស្ចារ្យមែនទែនជាមួយនឹងកាមេរ៉ាមុខដែលមានទំហំ16មេហ្គាពិកសែលដែលជាកាមេរ៉ាហើបចេញពីទូខ្លួនដែលវាមានបំពាក់នៅបច្ចេកវិទ្យា AI កាមេរ៉ាដែលអាចឲ្យយើងស៊ែលហ្វីបាននូវគុណភាពរូបភាពច្បាស់ល្អក្រឡេកមកមើលកាមេរ៉ាក្រោយវិញHuawei បានបំពាក់នូវកាមេរ៉ាចំនួន3គ្រាប់ដែលគ្រាប់ទី1មានទំហំ2មេហ្គាពិកសែលដែលជា Depth Sensor សម្រាប់ថតព្រាលផ្ទៃ Background ដែលទី2មានទំហំ16មេហ្គាពិកសែលសម្រាប់ប្លង់ទូទៅនិងកាមេរ៉ាទី3គឺមានទំហំ8មេហ្គាពិកសែលសម្រាប់ថតប្លង់ទូលាយដែលកាមេរ៉ាទាំង3នេះពេលដែលវាធ្វើការរួមគ្នាវាអាចស្គាល់ប្លង់រហូតដល់22ប្រភេទខុសគ្នាដែលអាចផលិតរូបបានយ៉ាងច្បាស់ល្អHuawei Y9 Prime 2019នេះផងដែរគឺបានបំពាក់នូវ chip Kirin 710F និងមាន RAM 4G memory machine ចំនួន 128G ហើយយើងក៏អាចថែម memory ក្រៅរហូតដល់ 512GB ទៀតផងបើនិយាយពីកម្លាំងថ្មវិញវាមានកម្លាំងថ្មរហូតដល់ 4000 mAh ដែលសាកដោយប្រើខ្សែ USB Type-C កលិបមើលរូបរាងរបស់វាវិញគឺត្រូវបានរចនាបត់ដែលផ្ទៃខាងក្រោយស្របដោយខ្នងកញ្ចក់ថ្លារលោងនៅផ្ទៃខាងក្រោមយើងក៏ឃើញមានរន្ធ USB Type-C ឧបករណ៍បំពងសំឡេងនិងមីកស្រូបសំឡេងរីឯផ្នែកខាងស្ដាំយើងឃើញមានប៊ូតុង Power និងប៊ូតុងសំឡេងផងដែរសម្រាប់មុខងារដ៏ច្រើនយ៉ាងបែបនេះគឺវាភ្ជាប់មកជាមួយនឹងតម្លៃត្រឹមតែ$239តែប៉ុណ្ណោះហើយជាចុងក្រោយនេះដែរសូមអរគុណសម្រាប់ការទស្សនានៅវីដេអូនេះតាំងពីដើមរហូតដល់ចប់ហើយសូមអធិស្ឋានផងចំពោះកំហុសឆ្គងនៅក្នុងវីដេអូហើយកុំភ្លេចចុច Subscribe ដាក់រូបគណ្ដឹងដល់គ្នាផងដើម្បីបាននៅវីដេអូថ្មីៗដល់គ្នាអូខេអរគុណជម្រាបលា Goodbye